ទៅមួយវិស័យដែរខ្ញុំមកស្រួលក្នុងខ្លួនហ្នឹងណាម៉ែគ្រូក្នុងខ្លួនហ្នឹងអាម៉េចខ្ញុំចេះតែអស់ដៃអស់ជើងហ្នឹងណាផ្សាផ្សាក្នុងធ្មេញហើយចេះតែវាក្តៅខ្លួនអើអញ្ចឹងគាត់មកមុខមកអានសុំមកបាត់ដៃតិចមើលហាបាត់ដៃមីនឹងឯងបាត់ដៃខ្ញុំមិនអាគ្រូបាត់ដៃមីនឹងឯងសាក់តែសាក់នឹងឆ្អឹងហើយចាំបាត់ដៃអ្នកគ្រូឯងហាបាត់ដៃឯងសាក់តែចង់ឲ្យ មួយ សាក់ដៃហ្នឹង អញមកវិញ ចាឡើងមួយទៀតវិញ អូយអាយ៉ាងគួក្មួយហើយមកដល់អឺអញនឹកឯងដល់ហើយនេះ អូយខ្ញុំក៏នឹកពួកឯងដែរតែពួកឯងមិនធ្វើខ្មៅ អូពូងើបមកចាំក្មួយឯងទៅនឹងពូឈរតែប្រម៉ោង3យប់ហើយមើលចាំអាពូភ្នែកខ្មៅហ្នឹងឯងមកតែឯងទេ អូខ្ញុំមកតែតែឯងតាពូម៉ែខ្ញុំអត់មកឯងគាត់រវល់ពេក អូយអាយ៉ាងគួក្មួយឯងមកដល់ហើយមីងនឹកក្មួយឯងដល់ទេនេះអូយបែកគ្នាយូរសង្ហាក៏ផ្លោកមកក្មួយអញនេះ មីងសង្ហាអីដល់កប់ផ្លោកវិញ អើយអាក្មួយសុកហ្នឹងតសង្ហាអញ្ចឹងគេថាកប់ផ្លោកហើយ អូយសិតត្ដីវៃចំណាគេដើរចូលមកសើដើមជើងសិតអីហ្នឹងហើយរាល់ថ្ងៃនេះមានកូនស្រីដូចអត់មានកូនស្រីអញ្ចឹងវាដេកស្មានហ្នឹងហើយវាមិនទាន់ងើទៀតកពៅអើយកពៅអើកពៅ ចាម៉ែ ហើយស្មានហ្នឹងស្មានម៉ានកូនឯងងើបហ្នឹងកូនឯងថ្ងៃកពស់ចង់ខ្លោចហើយកូនឯងទៅងើប ខ្ញុំងើបយូរឯតាខ្ញុំណែបត់ងបត់ភួយហ្នឹងណា អាកំមុំមិនងើបไปរូតរះតិចទៅណាកូនកំលែងស្ពឹកពេកកុំឲ្យអ្នកចិត្តខាងមើលមកថាកូនឯងហ្នឹងកូនកំមុំឯងតែខ្ជិល និយាយថាអីថាទៅម៉ែសំខាន់លើយើងតា អាមើលកូនឯងទៅទិញឪឡឹកផ្ទះលបងធីមើលយាយឯងចង់ហូបឪឡឹកមួយបាយមនុស្សចាស់មកគាត់ចិត្តណា ហើយចង់និយាយទៅណាម៉ែ អូយាយនៅមុខហ៎ឡែងជាប់មានភ្ញៀវគេមកមើលជំងឺមើលអីហ្នឹងណាកូនឯងប្រញាប់ទៅទិញហើយ ចាម៉ែអើហេឯងទៅណាផងអូខ្ញុំមកជួបម៉ែគ្រូឯងហ្នឹងខ្ញុំមកបរិទ្ធផ្ទៃពោះហាអើយចង់មនិតផ្ទៃពោះហើយមិនព្រមទៅពេទ្យទៅហើយមកផ្ទះគ្រូទាយទៅអីខ្ញុំមកទាយហ្នឹងឯងវាមិនដែលមកផ្ទះគ្រូទាយសួរឯងតែមកទៅអីទៀតខ្ចាន់មកនោះទៅមួយវិស័យដែរខ្ញុំមកស្រួលក្នុងខ្លួនហ្នឹងណាម៉ែគ្រូក្នុងខ្លួនហ្នឹងអាម៉េចខ្ញុំចេះតែអស់ដៃអស់ជើងហ្នឹងណាផ្សាផ្សាក្នុងធ្មេញហើយចេះតែវាក្តៅខ្លួនអើអញ្ចឹងគាត់មកមុខមកអានសុំមកបាត់ដៃតិចមើលហាបាត់ដៃមីនឹងឯងបាត់ដៃខ្ញុំមិនអាគ្រូបាត់ដៃមីនឹងឯងសាក់តែសាក់នឹងឆ្អឹងហើយចាំបាត់ដៃអ្នកគ្រូឯងហាបាត់ដៃឯងសាក់តែចង់ឲ្យសាក់ដៃហ្នឹងហើយមីនឹងឯងកាត់នៃគេទៀតអើខ្ញុំក្តៅម្ដងម្ដងចង់ចេញផ្សាយតាមប្រជុំហ៎ហើយកាត់ទេមីនាងរួចងាហ្នឹងគ្រុនឈាមហើយចង់ខ្ញុំត្រូវធ្វើមិនអ្នកគ្រូបញ្ញាទៅពេទ្យឲ្យលឿនបើមិនអញ្ចឹងទេងត់ដាច់ពូលើយចាចាម៉ែគ្រូ អេឡេនេះរីលៀបទៅចូលស្បែកផុសគេនេះអេចិត្តអស់ទៀតរកកំងមកកំប៉ុងទៀតហ្នឹងហីអេអាតប៉ែនេះវាឈរគៀនបងអាប់លើអាប់លើមើលស្អីនោះអេអាតប៉ែធីអត់មានរកតែចកាលឹកមើលទេអីហើយយប់ឡើងអត់មានតែមើលអើថងហ្នឹងហើយស្មានហ្នឹងអត់តែអើតមើលអីអត់ទេអាណាលួចអស់បាត់ដឹង អេខ្ញុំចាំមើលក្មួយខ្ញុំអាយ៉ាងគួមកថ្ងៃហ្នឹងវាថាវាមកវាទេមកតាំងពីយប់ហ៎ ក្មួយម៉ាលីហ្នឹងមានប្រាប់ខ្ញុំមួយម៉ាត់ហើយឥឡូវមាន EVC ហ្នឹងហ៎ អូក្មួយខ្ញុំអានោះអត់អីទេស្រួលណាស់ស្អីក៏វាស៊ីដែរវាតមតតុកឲ្យទូតា អូអញ្ចឹងស្រួលហើយចឹងហ៎អឺតំហែងកូនតំហែង បាទម៉ែ មើលដល់កែងឈប់លេងសិនមើលតែកើបអាចជ្រូកម៉ែមកគេមកកូនយកមកធ្វើមហោចបងយ៉ាគូហែងស៊ីហ៎ បាទម៉ែ ហេចប៉ែនេះវិញចេះតែមានតែមកអូក្មួយអញមកល្មមវិញ ចាឡើងមួយទៀតវិញ អូយអាយ៉ាងគួក្មួយហើយមកដល់អឺអញនឹកឯងដល់ហើយនេះ អូយខ្ញុំក៏នឹកពួកឯងដែរតែពួកឯងមិនធ្វើខ្មៅ អូពូងើបមកចាំក្មួយឯងទៅនឹងពូឈរតែប្រម៉ោង3យប់ហើយមើលចាំអាពូភ្នែកខ្មៅហ្នឹងឯងមកតែឯងទេ អូខ្ញុំមកតែតែឯងតាពូម៉ែខ្ញុំអត់មកឯងគាត់រវល់ពេក អូយអាយ៉ាងគួក្មួយឯងមកដល់ហើយមីងនឹកក្មួយឯងដល់ទេនេះអូយបែកគ្នាយូរសង្ហាក៏ផ្លោកមកក្មួយអញនេះ មីងសង្ហាអីដល់កប់ផ្លោកវិញ អើយអាក្មួយសុកហ្នឹងតសង្ហាអញ្ចឹងគេថាកប់ផ្លោកហើយ ហើយនឹងស្អីគ្រូសានេះឯងចាំឡើង3 4ម៉ោងហើយវ៉ៃគូចាំអីគេអញចាំយកលុយថ្លៃផ្ទោដប់ហ្នឹង យីអានទឹកនេះវិញស៊ូរបស់វាវិញខងចឹងសោះអង្គុយចាំឡើង2 3ម៉ោង ហើយអស់ប្រហែលពូអស់20000ពូមីង ជួយចេញថ្លៃបន្ទោដុំខ្ញុំតិចមកខ្ញុំភ្លេចយកលុយមក អើអត់អីទេចាំមីងចេញឲ្យអានេះមកលេងអញថ្ងៃដំបូងសោះធ្វើស៊ីអញបាត់ហើយអើយ អើហើយម៉ែឪអីសុខសប្បាយតើអី ហឹមមានអីពូសុកវាយតាគ្រាន់តែខែហ្នឹងគាត់រវល់គាត់បានមកលេងពួកឯងហ្នឹងគាត់ឲ្យខ្ញុំមកមុន មកពីក្មួយឯងខ្ជិលរួចកិច្ចអីហី មីងខ្ជិលណាមីងខ្ញុំមិនណាដល់ថ្នាក់ហ្នឹងហ៎ មីងឃើញក្មួយឯងធ្វើខ្លួនអញ្ចឹងស្មានតែលួចខ្ជិលនេះ ពូធីអើយអីពូ អេអាតាប៉ែណាគេហៅនៅមុខផ្ទះនោះ សៀឡងនេះ មើលខ្ញុំទៅមើលតិចមើលអើហើយក្មួយឯងតាណាផងក្មួយ អូម៉ែខ្ញុំអត់មកទេឥឡូវពួកឯងមានឥឡូវអត់ហ្នឹង អូអត់មានទេក្មួយអើយនៅចកាហើយក្មួយឯងចង់បានមែនបើចង់បានចាំល្ងាចពូទៅទៅចាំចកាចាំពូបេះឲ្យហើយមិនបាច់ចាំមកយកទេចាំពូបេះបានពូយកឲ្យទៅដល់ផ្ទះហ្មងកុំឲ្យពិបាកក្មួយឯងមកយកដល់ហ្នឹង ចាពូហើយពីណាគេអង្គុយលើលើខែពួកឯងហ្នឹង អូវាក្មួយពូហ្នឹងវាមកលេងពូវាតនេហើយអត់អីទេចាំល្ងាចចាំពូយកឲ្យ ចាពូចង់ខ្ញុំទៅវិញសិនហើយ ហើយមានកពៅ100គេឯង អូវាមករត់ទិញអាឡឹកខ្ញុំថាចាំល្ងាចចាំខ្ញុំបេះឲ្យវា ហេខ្ញុំលឺសូរងើងើដូចនិយាយពីខ្ញុំដែរពូ អើគេសួរតា ហើយគេសួររឿងអីគេសើថាខ្ញុំស្អាតម៉ែ អើគេទៅសើក្មួយឯងហ្នឹងណាគេទៅសើថា ថាម៉េចពូថាម៉េចថាម៉េចថាម៉េច អូគេថាក្មួយឯងមុខដូចក្មេងបែកងាង ហឹមពូ សម្រាប់បងប្អូនដែលមានបញ្ហាស្បែកខ្មៅខ្មៅវិធម្មជាតិខ្មៅរសារកម្ដៅថ្ងៃឥឡូវអបអរំឲ្យបងប្អូនអរគ្នាខ្ញុំសូមណែនាំជាមួយនឹងលេខត្រជាក់ Body Lotion ដោះស្រាយគ្រប់បញ្ហាស្បែកខ្មៅជំរុះកោសិកាចាស់ចាស់ផ្ដល់វីតាមីនដល់ស្បែកប្រើត្រឹមរយៈពេលខ្លីនឹងទទួលបានផលស្បែកសពិតៗ។